ព្រះជាលោមើលខាងណាទីបំផត់លខោនបាសៈភីសគុនធីបានសំដែងជាលើកដំបូងនៅទឹកដីក្រុងអង្គរដល់ឋានៈធ្វើឲ្យអ្នកនាងផនសផារីរំភើបស្ទើស្រក់ទឹកភ្នែករួចពុលពៀកបាត់នេះមាជុនក៏ដូចជាហ្វែនហ្វែនមិនតញ្ញៈទេប្រហែលជានឹកចាំច្បាស់អ្នកនាង ខនសផារីដែលជាអតីតតារាកំ pl ែងដ៏ល្បីម្នាក់ដែលធ្លាប់នៅជាមួយនៅក្រុមនាយពមីហើយក៏ជាអ្នកសំដាយលខោបភាសាដ៏ស្ទាត់ចំណាញនិងប៉ិនប្រសប់ផងដែរក្រោយពីរៀបការអ្នកនាងខនសផារីកំពុងសាងកฤษកនឹងមានសុភមង្គលយ៉ាងខ្លាំងជាមួយនៅគ្រូសាតួយរបស់ខ្លួនជាមួយនឹងស្វាមីកូនស្រីបេឡានិងបេលី ហើយតែងតែឆ្លៀតពេលវេលានាំសំណព្វចិត្តទាំងពីរអ្នកទៅលំហែកាយនៅតាមទីកន្លែងចិត្តឆ្ងាយមិនដាច់ដាច់លើយមើលទៅបច្ចាមានកដីសុខខាងណាដល់ថ្ងៃស្រាប់តាមសារមាននេះនាថ្ងៃទី12ខែធ្នូឆ្នាំ2021ព្រោះតែក្តីរំភើបឬនេះខាងពេកធ្វើឲ្យអ្នកនាងផនសផារីពូលពាកទាំងរមជូលចថារំភើបស្ទើរស្រក់ទឹកភ្នែកទីបំផុតថ្ងៃនេះលខោនបាសាក់ភីសេគុនធី បានសំដាយដំបូងនៅលើទឹកដីអង្គរទីលានជួលអំរីបងប្អូនមិនបានមកទស្សនាផ្តល់នេះខ្ញុំនឹងធ្វើការ লাই ជូនទស្សនាឃើញបែបនេះគ្រប់គ្នាបានចូលខមមិនថាធ្លាប់មើលរឿងបំភ្លេចពាក្យសន្យាត្រូវបដះសាយនៅវត្តព្រៃតាសក់ល្អមើលណាស់សំដាយដោយវងនៃឯងចង់ឲ្យអ្នកមីងមកសំដាយម្ដងទៀតដល់ហើយអ្នកខ្លះទៀតបានលើកឡើងថាពិតជារំភើបណាស់បង លកខសម្បស្សៈភីសុគន្ធីបានសំដាយវិញហើយអ្នកខ្លះទៀតនឹកឡើងថាខុសពីលេខអカ ਉਂ តនឹងខ្ញុំអត់ចេះមើលសោះនិយាយមែនឲ្យតែលឺលេខអカ ਉਂ តភីសុគន្ធីដាច់បាយយប់ក៏ប្រាប់ដែរនឹងមានពាក្យពេចន៍ខ្លឹមមិនជចរានទៀតដែរมันអាចរីបរាប់អស់បានបាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា